ចាំតែស្ត្រីតាមតនប្តីរៀបការស្រីថ្មីនោះពេលនេះត្រូវប្រពន្ធចុះនឹងប្តីប្តឹងដាក់គុកហើយរឿងរ៉ាវដល់ក្តៅកកុករវាងចាប្តីប្រពន្ធប្តីចាដែលត្រូវការជាមួយនឹងស្រីថ្មីហើយត្រូវប្រពន្ធទៅតាមតន់ នៅនឹងរោងការចានៅពេលនេះផងដែរគឺតាមដំណឹងបានឲ្យដឹងថាប្រពន្ធដើមចាគឺត្រូវប្តីនិងប្រពន្ធចុងនឹងប្តឹងដាក់គុក យោងទៅតាមចាFacebook ផេកមួយដែលមានឈ្មោះថា My Story ចាស់បានបង្ហោះនៅរឿងរ៉ាវដ៏វ័យអន្លាយមួយតាក់ទងទៅនឹងរឿងរ៉ាវចាប្តីប្រពន្ធនេះដូច្នេះយើងតាមដានទាំងអស់គ្នាដូចតទៅចាំតែស្ត្រីតាមតនប្តីរៀបការស្រីថ្មីនោះត្រូវប្រពន្ធចុងនឹងប្តីប្តឹងដាក់គុកហើយបើខាងស្រីប្រពន្ធចុងចឹងហើយចុះអតីតចាលោកប្តីបើមិនអាសូរប្រពន្ធដើមទេគួរអាណិតកូនដែលជាឈាមជ័ររបស់ខ្លួនដែរហេតុអីដល់ថ្នាក់រួមគំនិតជាមួយប្រពន្ធក្រោ
ប្រពន្ធដើមខ្លាយជាអ្នកតោក្រោយពីដឹកដៃចាកូនតាមរកប្តីខណៈកំពុងរៀបការជាមួយស្រីថ្មីដោះរោងការទីបំផុតខាងប្តីក៏បន្តរៀបការបានយ៉ាងរលូនចំណែកប្រពន្ធដើមនឹងកូនបានត្រឹមឈឺចាទឹកភ្នែកឈឺចាប់ហើយអ្វីដែលក្រៀមសួតក្អួតឈាមពើឈឺផ្សាស្ទើរដាច់ប្រមាណនេះគឺប្រពន្ធដើមខ្លាយជាអ្នកតោ ក្នុងបតចារំលោភលំនៅឋានគ្រាដែលខ្លួនដឹកដៃកូនទៅរកប្តីអង្គុយផ្ទឹមចូលរោងការជាមួយនឹងស្រីថ្មីនោះរំលឹកថាស្ត្រីដែលដឹកដៃកូនទៅទៀមទាប្តីមករួមរស់ជាមួយគ្នានិងសង្ឃឹមថាបានមកមើលថែកូនតែមកដល់ពេលនេះក្មេងតូចនោះត្រូវកំព្រារងាអត់មេបាតែម្ដងខណៈដែលម្ដាយជាប្រពន្ធដើមត្រូវបានកម្លាំងកងរាជអាវុធហត្ថខេត្តកណ្ដាលចុះអនុវត្តដីកាចាប់ខ្លួនកាលពីព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020 នៅក្រៀដែនស្ត្រីរុកនោះកំពុងអង្គុយលក់ត្រីនៅផ្សារចំណុចស្តង់លក់ត្រីមួយកន្លែងស្ថិតក្នុងភូមិរកាខ្ពស់សង្កាត់រកាខ្ពស់ក្រុងតាខ្មៅដើម្បីបានប្រាក់ចិញ្ចឹមកូននិងដោះបំណុលគេបើតាមសមត្ថកិច្ចបានបង្ហើបថាដើមបណ្ដឹងមានឈ្មោះទេស្រីនាងអាយុ33ឆ្នាំរស់នៅភូមិទួលក្រសាំងសង្កាត់រកាខ្ពស់ក្រុងតាខ្មៅបានរៀបការជាមួយនឹងឈ្មោះលីច្រាយអាយុ26 9ឆ្នាំ ដែលជាប្តីដើមរបស់នារីដែលត្រូវគេចោទនោះដោយឡែកជនរងគ្រោះចាត្រូវចោទនេះជាប្រពន្ធដើមឈ្មោះហុកស្រីដែលជាប្តីដើមរបស់នារីដែលត្រូវចោទដោយឡែកជនដែលត្រូវចោទជាប្រពន្ធដើមឈ្មោះហុកស្រីនុចអាយុ26 6ឆ្នាំនៅភូមិទួលក្តីឃុំត្រើយស្លាស្រុកស្អាង ការខាត់ខ្លួនសមត្ថកិច្ចអនុវត្តដីកាបង្គាប់ឲ្យនាំខ្លួនលេខ808ដបនៅខចុះថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020របស់លោកជួនវណ្ណៈចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តកណ្ដាលទៅនៅវេលាម៉ោង7:00នៅសូនសូននាទីព្រឹកថ្ងៃ13ខែវិច្ឆិកាឆ្នាំ2020សមត្ថកិច្ចពីឡានមានគ្នា8នាក់ចុះទៅខាត់ខ្លួននៅចំណុចភូមិព្រៃខ្សៀវ សង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលពីបាត់រំលោភលើលំនៅឋាននិងបរិហាគេជាសាធារណៈប្រព្រឹត្តនៅភូមិទួលក្រសាំងសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលបច្ចុប្បន្ននារីដែលត្រូវបានគេចោទត្រូវបានបញ្ជូនទៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តដើម្បីចាធ្វើការបន្តទៅតាមច្បាប់ ចាចឹងនេះគឺជារឿងរ៉ាវនៅក្នុងសង្គមមួយចាពាក់ព័ន្ធទៅនឹងនារីចាដែលជាប្រពន្ធដើមបានចុះទៅដល់កន្លែងដែលចាប្តីរបស់ខ្លួននឹងកំពុងរៀបការជាមួយស្រីថ្មីចឹងរឿងរ៉ាវនឹងគឺតាំងពីខែពីមកចាដល់ខែ11នេះក៏មានដីកាចាប់បង្គាប់ឲ្យនាំខ្លួនចាចឹងមិនដឹងថាតើខ្សែជីវិតរបស់នារីចាដែលចាមានកូនមួយម្នាក់នេះទៅជាយ៉ាងណានោះទេ ចាចឹងនេះគឺជាអ្វីដែលយើងបានចាដកស្រង់ចេញពីចា Facebook ដែលមានឈ្មោះថា My Story ដែលគាត់បានបង្ហោះកាលពីម្សិលមិញ